បទក្នុងកសិដ្ឋានមួយ មានកូនទាដ៏ស្រស់ស្អាតឈ្មោះកាកាគេចូលចិត្តរត់លេង លេងតន្ត្រី ចូលចិត្តរាំជាមួយមិត្តភ័ក្តិរបស់គេ ជារៀងរាល់ថ្ងៃយ៉ាងសប្បាយរីករាយរីឯជីវ័នជាកូនជ្រូកដែលសង្ហានិងស្រស់ស្អាត គេក៏ចូលចិត្តច្រៀង និងរាំលេងជាមួយមិត្តភ័ក្តិនៅក្នុងកសិដ្ឋានដែរ ជីវ័នចូលចិត្តញ៉ាំអាហារជាច្រើនជាមួយមិត្តរបស់គេ កាកាជាសិស្សពូកែនិងឧស្សាហ៍រៀនសូត្រគេក៏ចូលចិត្តលេងសប្បាយបន្ទាប់ពីទំនេរពីការសិក្សា ជីវ័នមិនដែលគិតពីការសិក្សាទេរាល់ថ្ងៃគេគិតតែលេងសប្បាយជាមួយមិត្តភ័ក្តិក្នុងកសិដ្ឋាន លេងហត់ក៏តែញ៉ាំញ៉ាំឆ្អែតក៏ដេកភ្ញាក់ពីដេកក៏រត់លេងទៀត ជីវ័នពិតជាកូនជ្រូកកំហូចមែនកាកាគាត់មានគ្រួសារដ៏សែនកក់ក្ដៅមួយឪពុកម្ដាយគាត់ស្រឡាញ់កូនៗយ៉ាងខ្លាំងហើយឪពុកម្ដាយគាត់ក៏ចូលចិត្តលេងតន្ត្រី និងច្រៀងរាំសប្បាយជាមួយកូនៗរាល់ថ្ងៃ។